បងប្អូនទាំងអស់គ្នាស្គាល់រុក្ខជាតិមួយប្រភេទនេះទេហើយមើលមកផ្លែតកុំច្រឡំកផ្លោកឲ្យសោះណាបងប្អូនមិនមែនទេហើយនេះដែរគឺជារុក្ខជាតិមួយយ៉ាងដែលមានឈ្មោះថាកញ្ចាប់ហើយកញ្ចាប់នឹងគឺមានមួយប្រភេទពីរប្រភេទដែរណាបងប្អូនប៉ុន្តែនេះជាកញ្ចាប់ស្នែងក្របីដែលផ្លែរបស់វានឹងគេយកទៅស្ងោរហូបណាមានរសជាតិដូចសណ្តែកដីស្ងោរដែរបងប្អូនហើយដំណាំនេះពាក្យច្រើនគេដាំដុះនៅស្រុកចិនក៏ដូចជាតំបន់អាស៊ីយើងដោយសារតែវាជារុក្ខជាតិមួយយ៉ាងដែលស្តៀងទៅនឹងកផ្លោកដែរណាដោយសារតែវារស់នៅបណ្ដែតលើទឹកហើយការដាំដុះរបស់វានឹងគឺលក្ខណៈថាមិនសូវប្រើការថែទាំអីឲ្យវាដិតដល់សម្បើមអីទេគ្រាន់តែមានពូជវាដាំដុះលើផ្ទៃទឹកមកយូរទៅគឺវាបែកកូនបែកចៅឲ្យបងប្អូនទាំងអស់គ្នាហើយបន្ទាប់មកទៀតគឺគេប្រមូលផលដោយបេះយកផ្លែវាបែបនេះដើម្បីយកទៅស្ងោរហូបណាឬក៏យកទៅលក់នៅលើទីផ្សារដោយសារតែតម្លៃរបស់វានឹងក៏រៀងខ្ពស់គ្រាន់បើគួរសមដែរហើយតើបងប្អូនទាំងអស់គ្នាបាទធ្លាប់ហូបផ្លែកញ្ចាប់នឹងពីមុនមកទេហើយបើធ្លាប់ហូបរសជាតិបែបណាណាសូមជួយខមមិនម្នាក់មួយផងហើយបើនៅស្រុកខ្ញុំគឺមានដើមរុក្ខជាតិដើមកញ្ចាប់ហ្នឹងណាប៉ុន្តែវាមិនមែនផ្លែលក្ខណៈស្នែងក្របីយ៉ាងទេគឺផ្លែវាលក្ខណៈបាឡាស្រួច3 4ជ្រុងឯណោះបើសិនខែទឹកបឹងគោកណាយើងដើរមិនប្រយ័ត្នហ្នឹងមុតតែបាឡាកញ្ចាប់ហ្នឹងគឺលក្ខណៈទាំងអង្គុយជួសមកព្រឹកអីណោះបានហើយចុកបកាច់ប្រកិនពេញហ្នឹងហើយបងប្អូនទាំងអស់គ្នាប៉ុន្តែកញ្ចាប់មួយប្រភេទនេះគឺវាមានរូបរាងដូចក្បាលក្របីអញ្ចឹងណាបងប្អូនដោយសារវាមានស្នែងពីររបស់វានឹងឡើងងហើយសម្រាប់រសជាតិរបស់វាវិញគឺគេយកស្ងោរឬក៏ដុតហូបណារសជាតិវាស្តៀងសណ្តែកដីដែរទេឈ្ងុយហើយគួរឲ្យចង់ញ៉ាំមែនតើហើយតើបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍ដំណាំនេះទេហើយបើចាប់អារម្មណ៍អាចដាំដុះនៅក្នុងទំពាំងក៏ដូចជាក្នុងស្រះរបស់បងប្អូនណាលក្ខណៈថាដូចជារុក្ខជាតិកផ្លោកដែរណាយើងដាក់វាតាមអាគមហ្នឹងយូរទៅគឺវាបែកពេញស្រះពេញទំពាំងយើងហើយមានបងប្អូនយើងណាបើមានពូជរុក្ខជាតិប្រភេទនេះនៅសល់ឬក៏ដាំដុះទេហើយបើមានសូមជួយខមមិនម្នាក់មួយណាដើម្បីឲ្យបងប្អូនយើងបានដឹងគីឡូគាត់ចង់ដាំរុក្ខជាតិនឹងដែរក៏អត់ដឹងថារកពូជពីណាបើសម្រាប់វីដេអូនេះគឺខាងស្រុកចិនគឺគេដាំដុះដំណាំនេះច្រើនមែនតើដោយសារតែនៅស្រុកគេហ្នឹងគឺគេពេញនិយមគឺនឹងមានតម្លៃលើទីផ្សារហ្នឹងវាខ្ពស់ណាអញ្ចឹងហើយទើបជំរុញឲ្យការដាំដុះរបស់គេហ្នឹងវាកើនឡើងហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូនេះហើយកុំភ្លេចបាទជួយ like share ម្នាក់មួយផងណា